bạn số số đây mà phải tao này ngày nay nhung bài nhung trong plan đó này rừng muối để tôi tên nào phải cùng mình nhung xong phẩm nhung xong bên tay bảo phải nắng nhung xong bây giờ tôi chất thơ ca thôi comment bạn đừng lại nhung trong thảo thì để sang thì nhung xong bên tay để tôi tên ca đa lênในក្នុង channel để sangញោមស្អប់មែនដែរសោះបណ្ដោយនេះគឺទៅតទៅនឹងអា channel មួយអញ្ចឹងខ្ញុំសំណូមពរថាកុំធ្វើការប្រើប្រាស់នៅ link បែបហ្នឹងខ្ញុំអត់ចូលចិត្តទេព្រោះ link បែបហ្នឹងគឺវាមើលទៅអាក្រក់មែនទែននៅក្នុង channel ហើយនៅក្រោមវីដេអូរបស់យើងមើលទៅវាអត់សមរម្យតែម្ដងអញ្ចឹងបើយើងធ្វើការចង់ធ្វើការប្រម៉ូទទៅទៅនឹង channel ខ្លួនឯងកុំធ្វើការប្រើប្រាស់ link នៅខាងក្រោមវីដេអូរបស់គេចឹងគឺអត់ល្អទេអញ្ចឹងនៅពេលដែលខ្ញុំធ្វើការបើខ្ញុំចង់ធ្វើបាបគាត់គឺឲ្យគាត់ខ្ញុំទៅនៅកន្លែង like list spam មួយនេះកន្លែង hall review នេះទៅនឹង comment មួយចំនួននេះ comment នេះគាត់ដាក់មកនេះ comment ផ្សេងៗនេះខ្ញុំអត់បានទៅការ approve គឺខ្ញុំអត់ពេញចិត្តខ្ញុំអត់ approve វាចូលទេបើ comment ដែលខ្ញុំពេញចិត្តខ្ញុំនឹង approve ចុច tick វាតែម្ដងអញ្ចឹងទៅនឹងអា like list spam នេះអាកន្លែង IC មួយនេះទៅនឹង link នេះខ្ញុំស្អប់មែនទេចង់ណៅគេដាក់គឺជាបណ្ដាញសង្គមឯណាអូដល់កោះហើយនិយាយពីគាត់សាហាវគាត់តោះខ្ញុំចង់តែធ្វើការ report ចង់តែ spam channel របស់គាត់ឲ្យបិទមែនតាអញ្ចឹងបើខ្ញុំអ្នកទាំងអស់គ្នាចង់ធ្វើការ spam របស់ពួកអា page channel ថោកទេបាត់ហ្នឹងអ្នកទាំងនេះអាចចុចនៅកន្លែងនេះនេះអារូបទង់ជាតិមួយនេះចុចនៅលើហ្នឹងហើយវាមានថា report spam or boss អញ្ចឹងអ្នកក្នុងគ្នាបើចង់ spam អីអាចចុចនៅកន្លែង report spam នេះ or boss នេះមួយអញ្ចឹងនៅពេល spam or boss ហើយ YouTube វានឹងធ្វើការពិនិត្យទៅលើ channel មួយហ្នឹងហើយអញ្ចឹងអាចនិយាយពេលត្រឹមមួយសប្តាហ៍អីបិទតែម្ដងពេលអ្នកទាំងគ្នាចុចបែបហ្នឹងអញ្ចឹងអ្នកទាំងគ្នាអាចចុចឲ្យច្រើនគាត់មានប្រមាណ channel អ្នកទាំងគ្នាចុចលើចុចតាមហ្នឹងទៅ report spam or boss គឺខ្ញុំអត់ចូលចិត្តតែម្ដងការប្រើប្រាស់ link បែបហ្នឹងអញ្ចឹងខ្ញុំសូមកុំធ្វើការបែបហ្នឹងខ្ញុំអត់ចូលចិត្តទេបាទអូខេអញ្ចឹងបើសិនជាចង់ធ្វើការ report គាត់ spam គាត់ប្រាប់អ្នកទាំងចុចលើកន្លែងនេះរូបទង់ជាតិនេះ report spam or boss បិទ channel គាត់តែម្ដងរយៈពេលមួយសប្តាហ៍អញ្ចឹងខ្ញុំសូមធានាឲ្យតែគាត់ធ្វើការបែបហ្នឹងអញ្ចឹងបង្ការកុំឲ្យមានដតីគាត់ហ៊ានធ្វើនៅបែបហ្នឹងទៀតអ្នកនេះចុចនៅហ្នឹងឲ្យគម្រាមគាត់តែម្ដងទេខ្ញុំអត់គម្រាមទេខ្ញុំអត់ចូលចិត្តអញ្ចឹងខ្ញុំធ្វើបែបហ្នឹងដាក់ channel ខ្ញុំទៀតព្រោះតែញ៉ៃខ្ញុំ report spam ឲ្យបិទ channel តែម្ដងអូខេខ្ញុំអត់ចង់និយាយលេងសើចច្រើនទេរឿងហ្នឹងអញ្ចឹងសង្ឃឹមថាអ្នកគ្នាកុំប្រកាន់ខ្ញុំទេទៅណាវីដេអូមួយនេះខ្ញុំក៏បង្ហាញចំណេះដឹងមួយដែរគឺឲ្យអ្នកគ្នាចេះការពារ channel របស់ខ្លួនឯងកុំឲ្យមានប្រភេទ link បែបហ្នឹងស្អប់មែនទេអ្នកនរគ្នាក៏ស្អប់ដែរមិនថាតែខ្ញុំទេអ្នកនរគ្នាក៏ស្អប់ដែរអញ្ចឹងណាអូខេអញ្ចឹងបើសិនជាពេញចិត្តសូមចុច like subscribe នៅលើ channel ខ្ញុំផងអូខេបើមានបញ្ហាអីផ្សេងទៀតអាច comment នៅក្នុងខាងក្រោមវីដេអូរបស់ខ្ញុំក៏បានឬក៏ចូលទៅក្នុង Facebook របស់ខ្ញុំហើយ chat សួរខ្ញុំក៏បានខ្ញុំចែកជូនគ្រប់យ៉ាងឲ្យតែខ្ញុំចេះខ្ញុំនឹងចែកជូនទាំងអស់អូខេខ្ញុំកំពុងតែធ្វើការដោះស្រាយនៅ Essence មួយទៀតបើសិនជាខ្ញុំដោះស្រាយបានខ្ញុំនឹងការ screen video ឲ្យអ្នកគ្នាមើលអូខេអញ្ចឹងបាយសម្រាប់Essence វីដេអូមួយនេះសូមអ្នកគ្នាពេញចិត្តសូមធ្វើការវាយបកទៅលើ channel ដែលគាត់ធ្វើបាបយើងវិញអូខេអញ្ចឹងបើចង់ធ្វើបាបគាត់ចុចទៅកន្លែងរូបទង់ជាតិនេះមកយល់ពេលថា report spam or boss បើគាត់ធ្វើច្រើនយើងចុច report spam or boss ច្រើនគាត់បិទកាន់តែលឿនអញ្ចឹងណាគាត់ធ្វើតែមួយអាហ្នឹងអាចរយៈពេលត្រឹមមួយសប្តាហ៍អីគេអាចបិទទេតែគាត់បើធ្វើច្រើនអី4 5 6អីយើង report គាត់ច្រើនគេ report គាត់អញ្ចឹងលើក្រោយគាត់លេងកាតដែរគាត់ធ្វើបែបហ្នឹងអញ្ចឹងខ្ញុំអាច report គាត់បាន2ដងអញ្ចឹងខ្ញុំ report គាត់បាត់អញ្ចឹងអា comment ហ្នឹងស្ដាវត្តនេះហើយចាំទៅអូខេអញ្ចឹងសង្ឃឹមថាអ្នកគ្នាកុំភ្លេចចុច subscribe នៅលើ channel របស់ខ្ញុំផងបាទគឺ channel ខ្ញុំឈ្មោះថា Tutorial បាទអូខេនេះ Tutorial អញ្ចឹងសង្ឃឹមថាអ្នកគ្នាកុំភ្លេចចុច subscribe ទាំងអស់គ្នាទៅទៅនឹងវីដេអូថ្មីខ្ញុំការ upload នៅពេលដែល YouTube វាទៅការ update ថ្មីទៀតណាបាទអញ្ចឹងកុំភ្លេចចុច subscribe ដើម្បីបានវីដេអូថ្មីទៀតដោយសារខ្ញុំលេងនេះគឺខ្ញុំចែករំលែកទាំងអស់តែម្ដងអត់តែចំណេះដឹងណាដែលមានថ្មីទៅទៅការ update របស់ YouTube ដោយសារតែខ្ញុំមិនអួតថាខ្ញុំចេះហ្មងទេដោយសារតែ page ច្រើនទៅនឹង YouTube វាមិនសូវពិបាកលេងហ្មងទេអញ្ចឹងណាមិនសូវពិបាកលេងឥឡូវវាពិបាកលេងតើសម្រាប់ការពេញពេកចុះឈ្មោះតែប៉ុណ្្នឹងឯងបើលេងស្រួលមែនតើអត់ទៅបាន subscribe យើងគ្រប់ចំនួនលក្ខខណ្ឌហើយរលុយលឿនមែនតើអូខេអញ្ចឹងសង្ឃឹមថាអ្នកគ្នាចុច subscribe កុំភ្លេចទាំងអស់គ្នាកុំភ្លេចបាទចុច subscribe បាយ